ពីម៉ោងវត្តវលបានចេញដំណើរទៅហើយទៅកាន់វត្តកោះសាច់ទន្លេវត្តកោះចាស់គេហៅវត្តបតុមសាគរហៅវត្តចាស់ទៅដង្ហែបនកឋិនបងប្អូនណាតើយៈយៈ4ហើយនឹងមនុស្សធម្មតាហ្នឹង2អត់អត់នៅ6បូបងអស់ហើយកាសាមែនស្រាលទេណាបងប្អូនអើយលើកគ្នា2នាក់3នាក់តែបើចូលរួមតែម្នាក់ឯងឯងហើយប្រូសែនមិញទៅណាឃើញឡានមកអត់មិញហ្នឹងអញ្ចឹងហើយណែនៅណាណែនៅមួយទឹកងាប់ហើយណែទៅមួយទឹកដាក់ចុះហើយណោះប្រាប់ណែទៅថាទីមងយកទៅមុនហីឥឡូវមានអ្នកជីឡានផងមានអ្នកជីឡានទុំហ្នឹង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 ខ្ញុំនៅឡានមួយឡានជីឡានតែណែនៅឡានណាហ៎ណាស់ពីរនាក់តាំងនៅឡានទុំមកដែរហ្មងអូតាហៅខ្ញុំវិញអោឯងមកវិញទៅហ្នឹងមែនភាក់អត់ទេហើយបាយទៅហើយទៅហើយបាយអូទៅហើយអោខ្ញុំចៅជីមកហ្មងនេះបានភ្លឺឯងចឹងមកញូទៅលើឯងញូនេះក្បាយញូអីញ៉ឹងហ្នឹងនោះបងគេនោះងាកមកតិចមើលអូយអូយអត់ទេ
កាន់ពីទេកាន់ពីទេខ្ញុំចាប់យកពួកយ៉ាខ្ញុំplay មែននេះប៉ាតែគេមិនចេញមែនហើយព្រោះក្មេងវាយអត់ចាប៉ាតែជិះវាទៅឡើងឡើងយុហេអាខ្ញុំមិនចាញ់ណាស់ទេអត់ដែរត្រាក់តអូអញ្ញាមួយហ្នឹងមួយទៀតអាញ៉ាំមកកាត់ជួចបាញ់ទៅអរេអ